បាទសួស្តីអឺ engineer ខាង Fiber Optic ទាំងអស់ថ្ងៃនេះខ្ញុំសូមបង្ហាញផលិតផលមួយ សម្រាប់តេស្តខ្សែកាប Optic នោះគឺ OTDR ជាផលិតផលរបស់អាមេរិក brand VRV Smart OTDR បាទអានេះ touch screen បាទហើយ function វាវាមាន OTDR បាទ SC APC វាមាន power meter ហើយនិង VFL ហើយសម្រាប់ wavelength ដែលតេស្តខ្សែកាប optic គឺមាន1310និង1550អឺវាល្អសម្រាប់ ISP ក្រុមហ៊ុន ISP ហើយ subcontractor ដែលធ្វើការងារឲ្យ ISP ក្នុងការលេខ្សែកាប optic backbone ព្រោះវាតេស្តខ្សែកាប optic លើសពី100គីឡូម៉ែត្របាទហើយកម្រិត accuracy វាគឺល្អច្បាស់មិនដូចជា OTDR របស់ចិនទេហើយ report ចេញមកគឺក៏ professional ដែរអឺ brand VRV មកពីសហរដ្ឋអាមេរិកបាទហ្នឹងហើយអញ្ចឹងបើសិនបើបងប្អូនមានតម្រូវការទិញឬក៏ជួលសេវាកម្មខ្ញុំឲ្យតេស្តខ្សែកាប optic គឺមានក៏ប៉ុន្តែសេវាកម្មខ្ញុំរៀងថ្លៃបន្តិចតែ professional អញ្ចឹងបើសិនជាបងប្អូនណាឬក៏ក្រុមហ៊ុនណាដែលមានតម្រូវការអាចតាក់ទងមកខ្ញុំបានអឺបើសិនជាបងប្អូនទិញខ្ញុំនឹង free training ដោយខ្ញុំបាទផ្ទាល់ហើយការ training គឺ professional បងប្អូនអាចមើលជាក់ស្ដែងដូចជាខ្សែកាបមួយដុំនេះសម្រាប់ធ្វើ drone គឺខ្សែកាបនេះវា15គីឡូម៉ែត្របាទ15គីឡូម៉ែត្រចឹងបើបងប្អូនទិញគឺមាន training ណា training ពីខ្ញុំ រិទ្ធីគង់បាទសូមអរគុណ។